សួស្តីបងប្អូនទាំងអស់គ្នា OK ថ្ងៃនេះខ្ញុំមានអឺវិធីថ្មីមួយដើម្បីឲ្យអ្នកទាំងអស់គ្នាអាចស្វែងរកអឺអ៊ីនធឺណិតឬក៏យើងអាចនិយាយបានថា Wi-Fi ដែល free យើងអាចចូលទៅក្នុង App Store ហើយ download កម្មវិធីមួយឈ្មោះថា Instant Bridge eSIM ហ្នឹងតើយើង download មកពេលដែលយើង download ហើយយើងចុច open វាទៅពេលដែល open ហើយយើងគ្រាន់តែចុចអាកន្លែងសេវា Wi-Fi ខាងក្រោមវាហ្នឹងកដាគេហ្នឹងចុចកន្លែងហ្នឹងមកពេលដែលចុចហើយយើងចុចអាតាមទិសដៅរបស់វានេះចូលតាម location របស់យើងអាហ្នឹងពេលយើងចុចទៅដល់កន្លែងហ្នឹងហើយគឺយើងស្វែងរកគំនូសសនេះពេលដែលយើងឃើញអាហ្នឹងគឺយើងមាន Wi-Fi free ប្រើហើយគេអាចឲ្យយើងឃើញ password បានអញ្ចឹងណាហើយវាងាយស្រួលមែនតើសម្រាប់អ្នកទាំងអស់គ្នាណាដែលចង់បានអឺលេងអ៊ីនធឺណិត free ឬក៏ Wi-Fi free គឺវាស្រួលមែនតើអញ្ចឹងអ្នកទាំងអស់គ្នាអាចចូល download កម្មវិធីនេះតាម App Store បាន។